So now we will start our sales talk now. Okay, dân mình chập đam sale dog bao nhiêu lời nắng. I hope you guys are excited to learn this. គាត់សង្ឃឹមថាអ្នកទាំងអស់គ្នាមានអារម្មណ៍ថាសប្បាយរីករាយក្នុងការទទួលចំណេះដឹងថ្មីមួយនេះ For those of you who are actively learning and have been attending seminar, I think most people know that sales talk comes from a very well-known trainer. His name is Blair Singer. អញ្ចឹងចំពោះបងណាដែលគាត់ចូលចិត្តក្នុងការរៀនឬក៏គាត់បានចូលរួមក្នុង seminar សិក្ខាសាលាញឹកញាប់អញ្ចឹងគាត់ប្រកាសជាដឹងហើយថា sale dog ហ្នឹងគឺបង្កើតឡើងដោយអ្នកដ៏ចឹងនិយាយថាលោក Blair Singer ជាបុគ្គលម្នាក់ដែលត្រូវបានគេស្គាល់ជាច្រើន And for those of you who do not know or not familiar with Blair Singer, I'll share a short story about him. Blair Singer is actually very well known for being the advisor to Robert Kiyosaki, who is the rich dad. អញ្ចឹងចំពោះអ្នកដែលអត់តន់ស្គាល់ថា Blair Singer គឺជាអ្នកគេអញ្ចឹងគាត់ឆ្លៀតពេលបន្តិចហ្នឹងដើម្បីរៀបរាប់ប្រាប់អញ្ចឹងលោក Blair Singer ហ្នឹងគឺជាអ្នកដែលទទួលដំបូន្មានអំពីលោក Robert Kiyosaki ដែលជាឪពុកអ្នកមានរបស់គាត់ហ្នឹង Yeah, and I personally have met Mr. Blair Singer through his seminar, and a few of his seminar I've attended from year 2012 to 2014. I've attended a few, including sales and leadership mastery, the little voice mastery, and also the sales dogs training. អញ្ចឹងគាត់ធ្លាប់បានជួបជាមួយនឹងលោក Blair Singer ជាច្រើនដងដែរគាត់ដោយសារតែការនោះគាត់ធ្លាប់ចូលរួមកម្មវិធីសិក្ខាសាលាជាមួយនឹងលោក Blair Singer ការនោះគាត់ចូលរៀននៅឆ្នាំ2012 to 15 right នៅក្នុងឆ្នាំ2012និងរហូតដល់ឆ្នាំ2015ហ្នឹងអញ្ចឹងអ្វីដែលគាត់រៀននេះតកតងជាមួយនឹងគេហៅ leadership mastery តកតងជាមួយនឹងភាពជាអ្នកដឹកនាំហើយតកតងជាមួយនឹងគេហៅថា leader voice mastery ហ្នឹងតកតងជាមួយនឹងរៀនអំពីស្អីទៅដែលហៅថា leader voice ហើយតកតងនឹងជាមួយនឹង sales dog នេះផងដែរចា So when I first heard about the name sales dog, I was thinking, what is that? I mean, it sounds interesting, but it sounds a little bit strange as well. អញ្ចឹងមុនដំបូងនៅពេលដែលគាត់ឮថាពាក្យថា sales dog អញ្ចឹងគាត់មានអារម្មណ៍ថាអីគេទៅគឺ sales dog ពេលខ្លះគឺមានអារម្មណ៍ថាដូចជាចាប់អារម្មណ៍ដែរ sales dog ប៉ុន្តែមានអារម្មណ៍មួយទៀត sales dog គឺអីគេ So when I learned this, then I thought, wow, this is really something that I think every person should learn. អញ្ចឹងបន្ទាប់ពីគាត់រៀនហើយទៅគាត់មានអារម្មណ៍ថា wow អញ្ចឹងនេះគឺជាអ្វីដែលមនុស្សគ្រប់គ្នាគួរតែរៀន Not only people in sales, but I think everyone, because sometimes even during when you deal with children, it is also something like, because sales dogs, apart from understanding your own sales style, other people's sales style, it also include a way how you could close a sale and also help you through the process of negotiation, how you can come to a winning conclusion. អញ្ចឹងមានន័យថាមិនត្រឹមតែជាអ្នកលក់ទេដែលគួរតែរៀននេះអញ្ចឹងមានន័យថាគឺសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងគឺមានន័យថាក្រៅរៀន sales dog នេះក្រៅពីយល់ដឹងអំពីថាតើ sales dog style របស់ខ្លួនឯងហ្នឹងគឺយ៉ាងម៉េចមានន័យថារបៀបបែបផែននៃការលក់របស់ខ្លួនឯងម៉េចយ៉ាងម៉េចនិងរបៀបបែបផែនឬក៏យុទ្ធសាស្ត្ររបស់អ្នកដទៃគេលក់យ៉ាងម៉េចមិនត្រឹមតែប៉ុណ្ណោះក៏អាចប្រើមកប្រស័យតកតងជាមួយនឹងក្មេងៗគេហៅថា children បានដូចគ្នា I'm not sure if you have been wondering when you observe some other people doing their work or selling something. I'm not sure if you guys have ever noticed like different people have different style. Different people have different style of doing their work or selling, including like sometimes you wonder why certain people that you already rejected them but they still come back to you, or some people even when you have scolded them and asked them to leave, but next day you see that they come back to the office again. I'm not sure, because for me, before I've learned sales talk, I wonder how come
there are people like that, you know, what don't they think about their self-worth or their self-value? How come they can still come back? It make me wonder. អញ្ចឹងយកនឹងជាយាមបញ្យល់អូខេចុះគាត់មានន័យថាចេះតើអ្នកទាំងអស់គ្នាមានធ្លាប់ជួបបទពិសោធន៍នឹងអត់មានអារម្មណ៍ថាពេលខ្លះនៅក្នុងការងារក៏ដោយឬក៏ក្នុងការប្រស្រ័យតាក់ទងសប្ងៃក៏ដោយអញ្ចឹងមានមនុស្សមួយចំនួនពេលខ្លះយើងបានហាក់បីដូចជាយើងប្រើភាសាមួយដែលគេនិយាយថាឲ្យគាត់ទៅហើយប៉ុន្តែគាត់នៅតែត្រឡប់មកវិញអញ្ចឹងដូចជានៅក្នុង office អញ្ចឹងពេលខ្លះយើងឲ្យគាត់ចេញពី office ហើយប៉ុន្តែគាត់នៅតែត្រឡប់មកវិញអញ្ចឹងហាក់បីដូចជាឆ្ងល់ថាគាត់ដឹងពី self value ខ្លួនឯងតើហេតុអីនៅពេលដែលគេដេញហើយនៅតែត្រឡប់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាមានធ្លាប់ជួបបទពិសោធន៍បែបហ្នឹងអត់ Yeah, and also I remember there was once my neighbor sent because she and her husband needed to do something urgently, and then they sent their son to ask my mom to help to take care of the little boy. អញ្ចឹងថ្ងៃមួយនោះគឺមានអ្នកចិត្តខាងរបស់គាត់ពីអ្នកប្តីប្រពន្ធហ្នឹងដោយសារគាត់មានកិច្ចការបតនត្រូវធ្វើអញ្ចឹងគាត់បានបញ្ជូនកូនប្រុសទូចរបស់គាត់ហ្នឹងមកឲ្យម៉ាក់របស់គាត់ជួយថែរក្សាជួយ take care and then he was only 5 years old then ហើយពេលកំឡុងពេលហ្នឹងគឺគាត់មានអាយុត្រឹមតែ5ឆ្នាំទេAnd then this boy, because his mom told us that he was having a stomach upset the night before, so it is better not to let her eat ice cream or something too cold or something too sweet. He's not suitable to take that. His stomach is still not strong enough. អញ្ចឹងមានន័យថាម៉ាក់ប៉ារបស់គាត់ហ្នឹងបានប្រាប់ទៅកាន់ម៉ាក់របស់គាត់ថាកូនទូចហ្នឹងអត់សូវស្រួលពោះទេការប្រយុទ្ធមិញអញ្ចឹងគាត់អត់អាចញ៉ាំរបស់ណាដែលត្រជាក់ខ្លាំងដូចជាការ៉េមឬក៏របស់ណាដែលផ្អែមខ្លាំងទេព្រោះអីពោះគាត់អត់ទាន់ត្រឡប់មកធម្មតាវិញទេ So and then he came to ask us permission for eating ice cream បន្ទាប់មកគាត់កូនទូចហ្នឹងក៏បានមកសុំពួកគាត់ដើម្បីញ៉ាំការ៉េមហ្នឹង And then the first time we tell him no because you have a stomach upset you cannot take ice cream now ហើយបន្ទាប់មកអ្វីដែលគាត់និយាយទៅកាន់កូនប្រុសទូចហ្នឹងវិញគាត់និយាយថាអត់ទេគឺមានន័យថាដោយសារតែក្មួយពោះអត់សូវស្រួលអញ្ចឹងអត់អាចញ៉ាំការ៉េមបានទេ And then first he said but my stomach is okay now I think I can take អញ្ចឹងអ្វីដែលគាត់និយាយមកកាន់ប៊ូននិងម៉ាក់របស់គាត់វិញហ្នឹងថាប៉ុន្តែឥឡូវពោះខ្ញុំលែងអីហីខ្ញុំគិតថាញ៉ាំបានយ៉ាងហ្នឹងណា And then we said that oh maybe it's still not strong enough yet so it's better not to take it ហើយគាត់ក៏បាននិយាយទៅកាន់កូនទូចនឹងវិញថាប្រហែលជាអត់ទាន់ត្រឡប់មកធម្មតាវិញស្រួលបួលមែនតើទេអញ្ចឹងកុំតាន់អាចញ៉ាំអី And then he went on to say how about 5 minutes later can I take it 5 minutes later អញ្ចឹងកូនទូចនឹងនិយាយថាចុះ5នាទីក្រោយអញ្ចឹង5នាទីក្រោយខ្ញុំអាចញ៉ាំបានហើយមែនទេ And then both my mom and I was like still saying no to him ហើយទាំងពីរអ្នកគាត់ជាមួយគាត់និងម៉ាក់របស់គាត់ហ្នឹងនៅតែនិយាយចម្លើយដដែលគឺថាអត់ទេ And about 2 minutes later he came back and then he said I'm hungry ហើយប្រហែលជា2នាទីក្រោយហ្នឹងគាត់ត្រឡប់មកវិញហើយគាត់និយាយជាមួយនឹងទឹកមុខថាខ្ញុំឃ្លាន I want ice cream គាត់ចង់បានការ៉េម And when we told him no ហើយនៅពេលដែលពួកគាត់ប៊ូននិងម៉ាក់គាត់និយាយថាទេ And then 2 or 3 minutes later he came back and said I'm bored I need to eat something អញ្ចឹងបន្ទាប់ពីឆ្លើយថាទេហើយអញ្ចឹងពី3នាទីក្រោយមកគាត់ត្រឡប់មកវិញម្ដងទៀតហើយគាត់និយាយថាខ្ញុំធុញខ្ញុំត្រូវការញ៉ាំអី And when we said no a few minutes later he came back and then he said I'm depressed I need something sweet to cheer my mood up អញ្ចឹងនៅពេលដែលគាត់នៅនិយាយថាទេអញ្ចឹងកូនទូចហ្នឹងគាត់មកនិយាយប្រាប់ពួកគាត់វិញថាខ្ញុំឥឡូវហ្នឹងពី3នាទីក្រោយហ្នឹងគាត់មកនិយាយថាឥឡូវខ្ញុំមានអារម្មណ៍ថា depressed ហើយចង់ toxic ខ្លាំងហើយខ្ញុំត្រូវការអ្វីដែលរៀងផ្អែមដើម្បីលើកទឹកចិត្តឲ្យសប្បាយរីករាយវិញ So both because this incident happened before I learned sales talk so both my mom and I was really surprised by this
kid. You know, we didn't know from where he had this creativity and from where he had this will, the strong will to negotiate for what he want. អញ្ចឹងមុននឹងគាត់បានចូលរួមរៀនតកតងអំពី sales dog ហ្នឹងគាត់ជាមួយនឹងម៉ាក់របស់គាត់បានមានអារម្មណ៍ថាភ្ញាក់ផ្អើលមែនទែនថាតើកូនប្រុសទូចប៉ុណ្ណឹងតើគាត់មានចង់និយាយថាចេះរកកលឹះដោយភាសាខ្មែរយើងហៅនិយាយភាសាងាយយល់មានន័យថាទូចសោះចេះរកកលឹះដើម្បីចេះមកចរចាតវ៉ាពាក្យសម្ដីជាមួយពួកគាត់ណា So and then well, we were a little bit annoyed by how he came persistently to us, but also we were amazed by how he never give up. He didn't give up. អញ្ចឹងគាត់ពេលហ្នឹងគាត់មានអារម្មណ៍ថារៀងអណយតិចៗដែររៀងថាមិនក៏មកសុំម្ដងហើយម្ដងទៀតប៉ុន្តែអ្វីដែលសំខាន់ណាស់គាត់ក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលដែលគាត់ថាអត់បោះបង់ចោលងាយអត់ give up ឯមកសុំម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀត So eventually when I learned sales dog, then I start to know, okay, so this boy is a pit bull. អញ្ចឹងមានន័យថានៅពេលដែលគាត់រៀន sales dog ហើយបានគាត់ដឹងថាអូកូនប្រុសទូចហ្នឹងគឺជា sales dog ដែលគេហៅថា pit bull. Yeah, so the first type of sales dog that we learned today is called pit bull. អញ្ចឹងសុំតើអញ្ចឹងមានន័យថា sales dog ប្រភេទ sales dog ទី1ដែលយើងត្រូវរៀននៅថ្ងៃនេះគឺមានឈ្មោះថា pit bull. So if you have no idea what a pit bull is, after this live in the comment box we will put in some photos of these 5 types of dogs, and pit bull is a very stocky, short but very strong dogs with a lot of muscle and with very sharp fins, and then they are very very aggressive in nature. អញ្ចឹងបើសិនជាបងទាំងអស់គ្នាអត់ដឹងថាតើ sales dog ហ្នឹងគឺមានរូបរាងយ៉ាងម៉េចឆ្ងល់អត់ដឹងថា sales dog ហ្នឹងអីគេអញ្ចឹងបន្តិចទៀតបន្ទាប់ពី live អញ្ចឹងចាំមើលនៅក្នុង comment អញ្ចឹងគាត់នឹងយើងនឹង post comment តាក់ទងជាមួយនឹងរូប sales dog ទាំង5ហ្នឹងឲ្យថាតើ sales dog មួយមិនហើយជាក់ស្ដែងតាក់ទងជាមួយនឹង pit bull ហ្នឹង pit bull គឺជាប្រភេទសំណក់មួយដែលមានរាងម៉ាប់សាច់ដុំមានរាងទូចអត់សូវធំហ្មងទេហើយមានសាច់ដុំហើយជើងខ្លីៗប៉ុន្តែខ្លាំងហើយមានចង្កូមវែងមុខវាប៉ោង Yeah, so the natural characteristic of a sales dog, a pit bull kind of sales dog is first of all they are very aggressive. ហើយអ្វីដែលសំខាន់នោះគឺចរិតបុគ្គលិកលក្ខណៈផ្ទាល់របស់ប្រភេទដែលគេហៅថា sales dog ឈ្មោះ pit bull ហ្នឹងគឺជាមនុស្សប្រភេទដែល aggressive បន្តិចមានន័យថាអត់មានចិត្តអំណត់ទេ They never take no for an answer. When you say no, they will try other ways to make you come to a yes. អញ្ចឹងមានន័យថាបើសិនជានិយាយទៅគឺប្រភេទពួក sales dog pit bull គឺគាត់អត់ទទួលមានន័យថាគាត់គេហៅថាអត់អូខេជាមួយនឹងភាសាថា no ទេអញ្ចឹងនៅពេលដែលយើងនិយាយថា no គឺគាត់តែងតែរនៅគ្រប់វិធីសាស្ត្រដើម្បីធ្វើម៉េចឲ្យយើងនិយាយ yes តទៅបាន They work very very hard. ពួកគាត់ធ្វើប្រឹងប្រែងខិតខំប្រឹងប្រែងធ្វើការ And usually in a sales team, they are the people who close the higher sales. They usually would end up the people with the higher sale. ហើយនៅក្នុងបើសិនជាយើងនិយាយបរិបត្តិនៅក្នុងប្រភេទជាអ្នកលក់វិញនៅក្នុង team sale គឺគាត់ជាប្រភេទថែបមួយដែលទីបញ្ចប់គាត់គឺលក់បានច្រើនខ្លាំងជាងគេបំផុត So the advantages of this kind of people is that អត្ថប្រយោជន៍នៃបុគ្គលប្រភេទគេហៅថាប្រភេទ type ទី1ហ្នឹងគឺ first of all, they seldom take other people's rejection or comment personally. When a no to them, it doesn't mean they are rejected. A no to them, they think that I still have another opportunity to close the sale. អញ្ចឹងមានន័យថាចំណុចអត្ថប្រយោជន៍ចំណុចសំខាន់ទី1របស់គាត់ហ្នឹងគឺមានន័យថាពួកគាត់អត់ដែលសូវខ្វល់ពីដែលគេចម្លើយដែលគេនិយាយថា no ឬក៏បដិសេធមកកាន់ពួកគាត់ទេនៅក្នុងការលក់គឺគាត់តែងតែគិតថានៅពេលដែលមនុស្សណាម្នាក់ឬក៏អតិថិជនរបស់គាត់និយាយថា no មកកាន់គាត់តែងតែរនឹករកវិធីដំណោះស្រាយគិតថាធ្វើម៉េច
រកកន្លឹះថាធ្វើម៉េចដើម្បីឲ្យអតិថិជនរបស់គាត់និយាយមក yes និយាយថា yes ទៅកាន់គាត់ And the second advantage of these people is that an organization, usually this kind of people would set a very good example to the other employees, especially the way that they work hard, the way that they are very creative in solving their problems and looking for solutions to close a sales, and also their ability to overcome a lot of rejections. These are the things that they would set a very good example to the rest of the remaining of their sales team. អញ្ចឹងចំណុចសំខាន់ទី2របស់ Poodle ហ្នឹងគឺមានន័យថាបើសិនជាយើងនៅក្នុងអង្គភាពមួយអ្វីចំណុចសំខាន់របស់គាត់គឺគាត់បកកែមានន័យថាក្នុងការដាក់គេហៅថាពាក្យខ្មែរមានន័យថាគាត់ពូកែក្នុងការបង្កើតគំនិតច្នៃប្រឌិតដើម្បីបង្ហាញទៅ team របស់គាត់ដូចជាបញ្ហា problem solving មានន័យថាគំនិតច្នៃប្រឌិតในការដោះស្រាយបញ្ហា very work hard មានន័យថាគាត់នឹងពូកែព្យាយាមខិតខំធ្វើការងារ and the last one ជាមួយនឹងការ They can overcome a lot of the rejection. ហើយចំណុចសំខាន់បំផុតចុងក្រោយហ្នឹងគឺមានន័យថាគាត់អាចមានន័យថាធ្វើឲ្យខ្លួនឯងមិនយកឈ្នះនៃអាការបដិសេធរបស់អ្នកដទៃហ្នឹងគឺគាត់ power មែនតើ So these are the advantages. The disadvantages of a pit bull is that first they are offensive or even like they are annoying or offensive to the customers, to people. អញ្ចឹងអ្វីដែលសំខាន់នោះគឺមានន័យថាគុណវិបត្តិមានន័យគាត់ជាប្រភេទមនុស្សដែលធ្វើឲ្យអតិថិជនធ្វើឲ្យមនុស្សដែលនៅចិត្តហ្នឹងគឺមានអារម្មណ៍ថាធុញ annoy. Second, they seldom or they do not know how to think about win-win. Usually they only want their own win. They seldom think about their opposition party. ហើយចំណុចទី2គឺគាត់កម្រនៃការគិតធ្វើរកវិធីមិនដើម្បីគេហៅថាឈ្នះជាធម្មតាគាត់តែងតែធ្វើមិនក៏ដោយឲ្យតែខ្លួនឯងឈ្នះអញ្ចឹងខាងដៃគូម្យ៉ាងទៀតមិនទៅ And because of that then usually their repeat sales very low because sometimes people buy from them just because do not want to be annoyed by him and shoo him out but after that totally shut the door and never buy from him again. So for people they have high sales but their repeated sales very low. ហើយចំណុចគុណវិបត្តិមួយទៀតគឺមានន័យថា repeated sale ហ្នឹងគឺគាត់រៀង low មានន័យថាគាត់មានសមត្ថភាពក្នុងការ close sale ខ្លាំងក្នុងការធ្វើឲ្យអតិថិជនទិញខ្លាំងប៉ុន្តែគាត់អត់មានសមត្ថភាពក្នុងការធ្វើម៉េចឲ្យអតិថិជនបន្តត្រឡប់មកវិញម្ដងហើយម្ដងទៀតទេឧទាហរណ៍ដូចជាពេលខ្លះអតិថិជនគ្រាន់តែទិញដោយសារតែគាត់នឹងអណយពេកគាត់គួរឲ្យធុញពេកអញ្ចឹងគ្រាន់តែដេញគាត់ចេញហើយគាត់ឈប់ទិញឈប់បន្តការតំណែងតំណងជាមួយនឹងគាត់ទៀតគឺគេបិទទ្វារគេឈប់ទិញពីគាត់ទៀតអញ្ចឹងណា And the second type of sales dog is called Poodle. ហើយtype ទី2ប្រភេទទី2នៃ sales dog របស់យើងហ្នឹងគឺគេហៅថា Poodle. And Poodle is a kind of very beautiful dogs. ហើយ Poodle ហ្នឹងគឺជាប្រភេទសំណក់មួយដែលស្អាត Yeah, and they used to be even now until now but it was a trend in the Europe for the very luxury household to have Poodle because Poodle are very high maintenance dog. They need to be groomed like very constantly and then they like to look pretty. ហើយបើនិយាយអំពីបរិបទវិញមិនថាឥឡូវក៏ដោយសូម្បីតែនៅខាងប៉ែកអឺរ៉ុបក៏គេនិយមចិញ្ចឹមសំណក់ប្រភេទ Poodle នៅក្នុងផ្ទះដែរដោយសារតែ Poodle គឺជាគេហៅថាប្រភេទ high maintain ណាមានន័យថាគាត់គឺត្រូវតែស្អាតគ្រប់ពេលមានន័យថាគាត់ជាប្រភេទមនុស្សដែលជាប្រភេទសំណក់ដែលត្រូវការស្អាតត្រូវការសិតសក់ត្រូវការតែងខ្លួនអីស្អាតគ្រប់ពេលវេលា And Poodles is the kind of dogs that
they use their appearance to attract people to want to go and near them and touch them and play with them. ហើយ Poodle ហ្នឹងគឺចំណុចពិសេសគឺមានន័យថាគាត់ប្រើ appearance របស់គាត់បុគ្គលិកលក្ខណៈខាងក្រៅរបស់គាត់ហ្នឹងទៅតាក់ទាញមនុស្សនៅពេលដែលមនុស្សណាឃើញគឺធ្វើឲ្យគេចង់ប៉ះចង់អង្អែលចង់ស្ទាបចង់លេងជាមួយ So yes, then people with a poodle kind of sales style is that they use their appearance, their beauty, or even their masculineness to attract people. Like in a networking event, you will notice a poodle when a lot of people go near them and want to get to know them, talk with them, and they are very, very good at networking. ហើយបើសិនជាយើងនិយាយខាងផ្នែក sale វិញ Poodle ហ្នឹងគឺជាបុគ្គលម្នាក់ដែលគាត់ចូលចិត្តប្រើបុគ្គលិកលក្ខណៈខាងក្រៅរបស់គាត់ដើម្បីតាក់ទាញជាមួយនឹងមនុស្សដូចគ្នាឧទាហរណ៍ថាជាពិសេសនៅពេលដែលវិធីកត់សម្គាល់ស្រួលឯនៅពេលដែលអ្នកទាំងអស់គ្នាចូលរួមកម្មវិធីណាមួយឬក៏សិក្ខាសាលាណាមួយជាពិសេសតាក់ទងគេហៅថា networking កន្លែងហ្នឹងចង់និយាយសំដៅទៅលើការប្រស្រ័យតាក់ទងបង្កើតទំនាក់ទំនងជាមួយមនុស្សនឹងមនុស្សហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចសង្កេតមើលថាបើសិនជាគាត់ជាស្រីគាត់នឹងប្រើបុគ្គលិកលក្ខណៈខាងក្រៅរបស់គាត់នឹងឲ្យស្អាតដើម្បីឲ្យតាក់ទាញគេមកនិយាយតែបើមនុស្សប្រុសគាត់នឹងជាពិសេសគាត់ចូលចិត្តមានសាច់ដុំជាមនុស្សប្រុសដែលស្អាតហើយមានសាច់ដុំហើយគាត់ចូលចិត្តហើយយើងអាចសង្កេតមើលថាមនុស្សហ្នឹងគឺមនុស្សជាច្រើនចូលចិត្តចង់ទៅនិយាយជាមួយគាត់ប្រស័យតាក់ទងជាមួយគាត់អញ្ចឹងគាត់បកកែខាងគេហៅថា networking នឹងមែនតែនបង្កើតទំនាក់ទំនងជាប្រព័ន្ធ network ហ្នឹងបែបទំនាក់ទំនង They know how to talk well. They have very good communication skill. They have very good table manner. Like in a networking event, they know what are the right things to do. Like their mannerism and everything good. ហើយបើសិនជាការប្រភេទនៃការសិលិចរបស់ប្រើវិញមានន័យថាបើសិនជានៅក្នុងគេហៅថា networking មានន័យថាកម្មវិធី networking អីចឹងក៏ដោយគាត់នឹងដឹងហ្មងថាតើរបស់ហ្នឹងត្រូវប្រើបែបម៉េចត្រូវប្រើពណ៌អីត្រូវធ្វើម៉េចដើម្បីឲ្យវាស៊ី So how you spot a poodle like in a networking event is that first their taste in grooming themselves very good. Second, they are very advanced in their technology. They will always use the latest phones, the latest car, or if they do not use, they know about it and they talk about it. They like the latest style and the luxury style. ហើយអ្វីដែលសំខាន់នោះគឺមានន័យថាបើសិនជាអ្នកទាំងអស់គ្នាចង់កត់សម្គាល់គាត់ថាតើគាត់ជាប្រភេទ sales dog Poodle ហ្នឹងគឺងាយស្រួលទី1គឺគាត់ពូកែក្នុងការនិយាយអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាអាចកត់សំណាំតាមរបៀបការគាត់ប្រើប្រាស់ព្រោះអី Poodle គឺគាត់ធ្វើឲ្យខ្លួនឯងស្អាតមានរបៀបរៀបរយបើសិនជារបស់ប្រើប្រាស់វិញគាត់នឹងប្រើប្រាស់របស់ដែលទំនើបទាន់សម័យ luxury មានន័យថាបើសិនជាឡានដែលគាត់ប្រើប្រាស់គឺគាត់ប្រើប្រាស់ស៊េរីចុងក្រោយទូរស័ព្ទស៊េរីចុងក្រោយហើយគាត់នឹងនិយាយមានន័យថាចំណេះដឹងរបស់គាត់គឺគាត់និយាยនឹងបរិបត្តិអ្វីដែលថ្មីៗកើតឡើង So the advantages of Poodle is that because of their very highly skillful in communication and in networking, therefore their advantages is to draw a lot of people into the network, and also they always close the high ticket sales. That means they know how to draw the rich people into the team, and their sales is always the expensive ones. គុណសម្បត្តិរបស់ Poodle ហ្នឹងគឺមានន័យថាគាត់គឺខ្លាំងគាត់មានជំនាញខាងទាញមនុស្សឲ្យនៅក្នុងមានទំនាក់ទំនងជាមួយគាត់ល្អអញ្ចឹងមានន័យថាក្រៅពីការរៀបចំខ្លួនល្អក្រៅពីមានចំណេះដឹងក្រៅពីការនិយាយល្អអញ្ចឹងគាត់ពូកែខាងមានន័យថាបើសិនជានៅគាត់លក់សម្បត្តិមានន័យថាគាត់ពូកែខាងគេហៅថា high close sale ហៅខ្លៃ high close sale តែគិតអញ្ចឹងមានន័យថាគាត់ពូកែតាក់ទាញពូកែបង្កើតទំនាក់ទំនងជាមួយនឹងពួកអ្នកដែលមានទ្រព្យធនមានលុយច្រើនចូលទៅក្នុងប្រព័ន្ធ network របស់គាត់ហ្នឹងគាត់ពូកែគាត់មានជំនាញ Yeah, and usually when you have poodles in your team, the other advantage is that they would usually create a lot of events and to make the team energy high and to introduce new things to the team.
So these are their natural strength. ហើយបើសិនជាអ្នកទាំងអស់គ្នាមានប្រភេទcell dog ប្រភេទ Poodle នៅក្នុង team អញ្ចឹងគាត់ជាប្រភេទមនុស្សម្នាក់ដែលតែងតែបង្កើតនៅសកម្មភាពឬក៏កម្មវិធីអីផ្សេងទៅដល់ team តែងតែបង្កើតអ្វីដែលថ្មីនិងភាពតាក់ទាញទៅដល់មានន័យថាបង្កើតចំណេះដឹងឬក៏អ្វីដែលថ្មីទៅកាន់ team ដើម្បីឲ្យ team ហ្នឹងមានកម្លាំងមាន energy អីធ្វើការបន្ត The disadvantage of a poodle is that first they do not know budget very well. Their budgeting skill in their spending especially is not very good. So usually they would tend to overspend. អញ្ចឹងចំណុចគេហៅថាគុណវិបត្តិរបស់គាត់គឺមានន័យថាអត់ចេះគ្រប់គ្រងនៃការចំណាយទេមានន័យថាដោយសារតែគាត់បកកែខាងអស់នឹងហើយនៅពេលដែលគាត់ចំណាយគឺគាត់អត់មាន budget អីត្រឹមត្រូវទេគាត់តែងតែ overspend Yeah, so if you have a poodle in your team and that you let him or her to handle an event, it is usually best for you to set the budget, that means the money, a little bit lower because you are preparing for them to overspend. អញ្ចឹងមានន័យថាបើសិនជាអ្នកទាំងអស់គ្នាមានប្រភេទ type cell dog poodle នៅក្នុង team ហើយគាត់ត្រូវមានកម្មវិធីត្រូវមាន create កម្មវិធីអញ្ចឹងអ្នកទាំងអស់គ្នាគួរតែមានន័យថារៀបចំ budget មួយឲ្យគាត់រៀបចំ budget មួយឲ្យគាត់អញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាកំពុងតែរៀបចំឲ្យគាត់ធ្វើការនឹងឲ្យល្អប្រសើរឬក៏ដើម្បីកុំឲ្យគាត់ចំណាយហួសខ្ទង់ច្រើន The other disadvantage about a poodle is that they do not like too much of the hanky-panky or the small work. So whenever they close a sales, they bring the sales back to the company and usually they do not do a lot of follow-up. ហើយអ្វីដែលសំខាន់មួយទៀតគឺគាត់អត់ចូលចិត្តធ្វើការធ្វើការកប៉ិកប៉ុកអីជាធម្មតាគាត់តែងតែ close sale man ប៉ុន្តែគាត់នៅពេលដែល close បានហើយគាត់យកគាត់បញ្ជូនទៅកាន់ office របស់គាត់ឲ្យអ្នកដទៃធ្វើហើយបន្ទាប់មកទៀតគាត់ការងាររបស់គាត់គឺគ្រាន់តែជាអ្នក follow up តែប៉ុណ្្នឹងទេ Yeah, because for them when they have free time they would spend more on like what new hairstyle or the makeup skill or go shopping or to have coffee with friends. That's what excites them. So the little works, when you have a poodle in your team, that's great. They bring big business to the organization, but be prepared. You have a team to follow up the work for this person. ចឹងមានន័យថាមានន័យថាបើសិនជាអ្នកទាំងអស់គ្នាមានប្រភេទ Poodle type នៅក្នុងក្រុមឬក៏ team cell របស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអ្វីដែលសំខាន់ត្រូវធ្វើគឺអ្នកទាំងអស់គ្នាត្រូវតែ prepare មានន័យថារៀបចំ budget ឬក៏លក្ខណៈណាមួយឲ្យគាត់ធ្វើដោយសារតែប្រភេទ Poodle គឺគាត់ជាប្រភេទមនុស្សដែលដាច់ធ្វើឲ្យគាត់ excited បានធ្វើឲ្យគាត់ excitement បានហ្នឹងមានន័យថាជាធម្មតានៅពេលដែលគាត់ទៅគាត់តែងតែគិតថាអូតើម៉ូដសក់បែបណាឬក៏ make up បែបណាដែលសមជាមួយនឹងគាត់តើជីវិតស៊ីវិល័យរបស់គាត់បែបម៉េចណាភាសាខ្មែរយើងហើយមិនត្រឹមតែប៉ុណ្្នឹងជាធម្មតាចូលចិត្តដើរទៅញ៉ាំកាហ្វេជាមួយមិត្តភក្តិនិយាយទៅគាត់អត់ចូលចិត្តខុំខ្លួនឯងគាត់ចូលចិត្តចេញទៅក្រៅជួបមនុស្សជាច្រើនប្រស្រ័យតាក់ទងអញ្ចឹងវិធីដែលល្អអ្នកនរគ្នាគួរតែរៀបចំផែនការឲ្យគាត់ធ្វើឬក៏រៀបចំអីមួយដែលជាក់លាក់ឲ្យគាត់ធ្វើ The third kind of sales dog is called the golden retriever. ហើយប្រភេទទី3នៃ sales dog នោះគឺគេហៅថា golden retriever. Yeah, the golden retriever is considered one of the most popular dogs among all dog breeds. Golden retriever ហ្នឹងគឺជាប្រភេទសំណក់មួយដែលគេហៅថាពេញនិយមជាប្រភេទសំណក់មួយដែលពេញនិយមមែនទែនក្នុងចំណោមប្រភេទសំណក់ទាំងអស់ពូជសំណក់ទាំងអស់ And that's because of their friendliness and then they are not harmful. ដោយសារតែគាត់ជាដោយសារតែភាពជាដែលថាភាព friendly របស់គាត់ភាពរស់រាយរាក់ទាក់ហើយជាប្រភេទសំណក់ដែលអត់ខំគេអត់ខំគេផ្ដេសផ្ដាស់ដោយសារតែចំណុចហ្នឹង So this is why in many households that especially with children with babies they prefer golden retriever to other dogs is because golden retrievers are so friendly and sometimes they even help to do some of the housework. អញ្ចឹងជាធម្មតាដែលនៅតាមផ្ទះអ្នកផ្ទះដែលមានកូនក្មេងទូចៗគាត់តែងតែចូលចិត្តចិញ្ចឹមនៅប្រភេទសំណក់គេហៅថា golden retriever ដោយសារតែមិនត្រឹមតែ friendly នោះទេមិនត្រឹមតែ
មានភាពរុះរាយនិង slow នោះទេគឺគាត់ជាគាត់អាចជួយធ្វើកិច្ចការផ្ទះមួយចំនួនទៀតបើសិនជាប្រភេទសំណក់នឹងបាន train បានអីធំធៅ So when it comes to the sales dog type style, a golden retriever is actually the best customer service. They close a sale or their sales style is usually provide very outstanding service. So and then to make their customers make people feel good. អញ្ចឹងបើសិនជាយើងនិយាយនៅក្នុង sales dog type វិញ golden retriever គឺជាគេហៅថាbest ខ្លាំងបំផុតល្អខ្លាំងបំផុតនៅក្នុង customer service ការបម្រើសេវាកម្មជូនអតិថិជនអញ្ចឹងគាត់ជាប្រភេទបុគ្គលមួយដែលគេហៅថាពូកែយកចិត្តពូកែបម្រើសេវាកម្មភ្ញៀវហើយគាត់ធ្វើឲ្យអតិថិជនមានអារម្មណ៍ថា comfort ហ្មងជាមួយគាត់នៅពេលដែលនៅជាមួយគាត់អញ្ចឹងគាត់ចូលចិត្តអតិថិជននិងភ្ញៀវស្រឡាញ់គាត់ច្រើនចូលចិត្តក្នុងការមកប្រើសេវាកម្មរបស់គាត់ច្រើន Yeah, so this kind of salespeople, usually you will see that they always have a very smiley face, and then they are always ready to lend out a helping hand to help someone. ហើយបើសិនជាយើងចង់កត់សម្គាល់ថាតើគាត់ជាប្រភេទ golden retriever នោះគឺអាចតាមរយៈជាធម្មតានៅអ្នកអាចសង្កេតទៅលើទឹកមុខរបស់គាត់តែងតែញញឹមព្រោះគាត់គិតថាគាត់នឹងញញឹមហើយនឹងគឺតែងតែជួយមានន័យថាអ្នកណាដែលមានបញ្ហាអាចមករកគាត់បានគាត់នឹង offer help មានន័យថាគាត់តែងតែជួយ Yeah, so the advantages of a golden retriever ហើយបើសិនជាគេហៅថាអត្ថគុណវិបត្តិនៃ golden retriever វិញ They always make people feel comfortable, feel natural, be themselves when around them. នៅគាត់ចូលចិត្តធ្វើឲ្យមនុស្សមានអារម្មណ៍ថាមានផាសុកភាពគាត់ចូលចិត្តធ្វើឲ្យមនុស្សមានអារម្មណ៍ថាធម្មតាសនុកសុខស្រួលដល់ពេលដែលនៅជាមួយគាត់ហ្នឹងគឺភាសាខ្មែរយើងនិយាយថាចរិតមិនគឺអញ្ចឹងណានៅជាមួយគាត់ពេលនៅជាមួយគាត់គឺមនុស្សតែងតែមានអារម្មណ៍បែបហ្នឹង Yeah, and among all the 5 sales dog style, golden retriever has the highest return customer, repeated customer. ក្នុងចំណោម sales dog ទាំង5ហ្នឹង golden retriever គឺជាប្រភេទ sales dog មួយដែលគឺគាត់មានភាពខ្លាំងមែនទែនក្នុងការធ្វើឲ្យអតិថិជនត្រឡប់មកម្ដងទៀតមានន័យថា repeat គាត់ទិញហើយអតិថិជននឹងអាចត្រឡប់មកម្ដងទៀតម្ដងហើយម្ដងទៀត Yeah, and also they have the power to close the sales. Even your customers sometimes do not need this product, but they buy from you because they like you. They have this kind of power. ហើយមួយទៀតចង់មានន័យថាគុណសម្បត្តិមួយទៀតគឺមានន័យថានៅ golden retriever ហ្នឹងនៅពេលដែលអតិថិជនគាត់អត់ចង់ទិញរបស់ហ្នឹងទេប៉ុន្តែ golden retriever គឺមាន power ក្នុងការធ្វើឲ្យអតិថិជនហ្នឹងទិញរបស់ហ្នឹងមូលហេតុគឺអតិថិជនចូលចិត្តគាត់ទោះអតិថិជនអត់ត្រូវការផលិតផលហ្នឹងក៏ដោយក៏គាត់នៅតែទិញដែរដោយសារតែចូលចិត្តប្រភេទបុគ្គលិកលក្ខណៈដូចគាត់ហ្នឹង So next time you notice if you go to the shop and then even certain things that you don't really need but you feel like you want to buy because you feel good that salesperson make you feel good so this person is very high likely is a golden retriever អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាទៅកាន់ហាងណាក៏ដោយទៅកាន់កន្លែងណាក៏ដោយមុននឹងពេលដែលអ្នកទាំងអស់គ្នាទិញអញ្ចឹងជាធម្មតារបស់មួយចំនួនអ្នកទាំងអស់គ្នាអត់ចង់ទិញទេប៉ុន្តែវាធ្វើឲ្យអ្នកទាំងអស់គ្នាចង់ទិញដោយសារតែពេលខ្លះអ្នកទាំងអស់គ្នាមានអារម្មណ៍ល្អមានអារម្មណ៍ថា service នៅកន្លែងហ្នឹងល្អអ្នកលក់និយាយធ្វើមកត្រូវចិត្តនេះហើយអ្នកទាំងអស់គ្នាអាចកត់សម្គាល់ថាគាត់គឺ very high golden retriever គាត់មាន golden retriever ខ្ពស់នៅក្នុងខ្លួនគាត់ Yeah, the next type of dogs I have to make it quickly because I make it a point each of our video is for about an hour so we have 2 more types of dogs and I try to finish it within an hour so yeah next when you have any question we will do it later on អញ្ចឹងដោយសារតែពេលវេលាយើងខ្លីអញ្ចឹងដោយសារតែចំណុច sales dog នេះគឺគាត់ plan ក្នុងការនិយាយពេល1ម៉ោងអញ្ចឹងឥឡូវបើសិនជាអ្នកទាំងអស់គ្នាមានសំណួរអីអ្នកទាំងអស់គ្នាអាចដាក់នៅក្នុង comment នឹងបាន Yeah, so there are a total of 5. We have learned Pitbull, we have learned Poodle, and we have learned Golden Retriever. So left with 2 more.
ហើយក្នុងចំណោម cell dog ទាំង5គឺយើងបានរៀន Pitbull បានរៀន Poodle ហើយនិង Golden Retriever អញ្ចឹងនៅសល់2ទៀត And the fourth type of dog is the Chihuahua. ប្រភេទទី4នៃ cell dog នោះគឺគេហៅឲ្យឈ្មោះថា Chihuahua. Okay, Chihuahua, if you have seen them, they are usually very small. Yeah, around I think less than 30 centimeter, maybe around 20 centimeter, and about this tall, 20. Yeah. ជាធម្មតាមានន័យថាបើសិនជាប្រភេទសំណក់ Chihuahua វិញអ្នកទាំងអស់គ្នាធ្លាប់ឃើញទេអាប្រភេទសំណក់ទូចតិចរាវបាសភ្នែកលៀនខ្លីៗឯងអត់វែងទេដៃជើងខ្លីខ្លួនទូចហ្នឹងឯងគេហៅថា Chihuahua. Yeah, this kind of dogs are usually very highly analytical. They analyze everything. ហើយប្រភេទ cell dog នេះគឺជាប្រភេទមួយដែលគេហៅថា very highly នៅលើការមានន័យថាគាត់មានភាពខ្លាំងទៅលើការវិភាគគឺគាត់វិភាគអ្វីគ្រប់យ៉ាងដែលនៅជុំវិញខ្លួនគាត់ឬក៏អ្វីដែលគាត់មើលឃើញ And they focus on a lot of details. ហើយគាត់ផ្ដោតសំខាន់ទៅលើព័ត៌មានលម្អិតជាច្រើន So when you know a person that when you sit down and talk about a product and then this person start to tell you that this product is made of this and then the advantages of that and then you know high chemical, no chemical, whatever chemical, vitamin C is high, vitamin A no, vitamin D actually we don't need but they put it in, you know they give you a lot of technical details. អញ្ចឹងមានន័យថាបើសិនជាអ្នកទាំងអស់គ្នាជួប Someone is smiling. អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាទៅជួបប្រភេទមនុស្សណាដែលគាត់ភាគច្រើនគាត់ពូកែលម្អិតព័ត៌មានណាទិន្នន័យអញ្ចឹងឧទាហរណ៍ថាដូចជាធម្មតាអ្នកទៅទិញផលិតផលមួយអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យងាយយល់អញ្ចឹងមានន័យថាគាត់ជាប្រភេទមនុស្សដែលរៀបរាប់មានន័យថាអ្នកប្រងទិញផលិតផលមួយហ្នឹងអញ្ចឹងគាត់នឹងរៀបរាប់ប្រាប់ថាផលិតផលនេះធ្វើពីអីអត់ធ្វើពីអីមានបុកបញ្ចូលរួមស្អីគេខ្លះមានប្រភេទវីតាមីនអីគេខ្លះតើអ្នកទាំងអស់គ្នាត្រូវការអាហ្នឹងអត់ហើយហេតុអីបានអត់ត្រូវការអាហ្នឹងនិយាយទៅគឺព្យាយាមសម្រាយលម្អិតនៃទិន្នន័យគ្រប់យ៉ាងដែលគាត់ដឹងទៅឲ្យអ្នកដឹង Yeah, so while like making phone call, make appointment, meet customer and close sale is the strength of people and then go to networking, get to know people and close sale and then providing good service is for Golden Retriever. For Chihuahua, all of this doesn't excite them. Because for them, if they sit down and they ask you some details about this product, and if you don't know, you tell them about what's delicious in Soka Hotel, they are not interested. They will think that you are not professional in what you are doing. អញ្ចឹងងាយស្រួលទេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាជួបមិញយើងបានដឹងរួចហើយថា Pitbull គឺគាត់ជាប្រភេទមនុស្សដែលបកកែខាង close sale បកកែខាង follow up Golden Retriever ហ្នឹងបកកែធ្វើឲ្យភ្ញៀវមានអារម្មណ៍ថា comfort ដែលនៅជាមួយហើយ Poodle ហ្នឹងបកកែប្រស្រ័យតាក់ទងជាមួយមនុស្សប៉ុន្តែ Chihuahua គឺខុសប្លែក Chihuahua បើសិនជាគាត់ចង់ទិញផលិតផលឬគាត់ចង់ដឹងពីផលិតផលអ្វីមួយបើសិនជាអ្នកប្រាប់គាត់អត់លំអិតទៅលើទិន្នន័យឬក៏ចំណុចសំខាន់ដែលគាត់ចង់ដឹងទេគាត់នឹងគិតថាអ្នកអត់គេហៅថាអត់មានភាពច្បាស់លាស់គេហៅថាអត់មានភាព professional នៅក្នុងហ្នឹងឯងព្រោះអីគាត់ភាពដែលធ្វើឲ្យគាត់ excited នឹងមិនមែនដូចប្រភេទ cell dog ផ្សេងទោះអ្នកទាំងអស់គ្នាប្រាប់គាត់ថាទោះនៅកន្លែងណាខាងអូតែថ្លៃយ៉ាងណាមានលំហូបល្អទីកន្លែងល្អយ៉ាងណាក៏គាត់អត់ចាប់អារម្មណ៍ដែរអ្វីដែលគាត់ចាប់អារម្មណ៍គឺទិន្នន័យច្បាស់លាស់ហើយលម្អិតហើយអ្វីដែលគាត់គិតវិភាគចូលចិត្តហើយ Yeah, so the advantages of a Chihuahua is that first they are highly knowledgeable and they know a lot of details, technical details. អញ្ចឹងចំណុចគុណសម្បត្តិរបស់Chihuahua គឺជាប្រភេទមនុស្សដែលមាន highly knowledge គាត់ជាប្រភេទមនុស្សដែលមានចំណេះដឹងខ្ពស់មានប្រភេទជំនាញច្បាស់លាស់ជំនាញគាត់ក៏ខ្ពស់ហើយការវិភាគរបស់គាត់ហ្នឹងក៏ខ្ពស់
Yeah. So and then in certain industries like engineering, law, accounting, or architecture, all of these and also in medical field, all of these fields that need highly technical knowledge, Chihuahua work best in this kind of industry. ហើយបើសិនជាយើងប្រភេទយើងនិយាយអំពីប្រភេទវិស្វករឬក៏ architecture ឬក៏ doctor អីក៏ដោយពេទ្យអីក៏ដោយអ្វីដែល Chihuahua ធ្វើបានសំខាន់បំផុតនោះគឺមានន័យថាគាត់ពូកែខាងអស់ហ្នឹងពូកែខាងការគិតពូកែខាងការវិភាគលម្អិតកណនាអីហ្នឹងគឺទិន្នន័យអីហ្នឹងជាមួយនិយាយទៅការងារដែលត្រូវការទិន្នន័យលម្អិតវិភាគអស់ហ្នឹងគឺ Chihuahua ស្រឡាញ់ចូលចិត្តមែនតើYeah, so if you are not a Chihuahua but you own a company like engineering or lawyer or accountancy firm, and then when you go and meet client, you do not have enough detailed knowledge, it is best for you to bring a Chihuahua with you to the meeting so that this Chihuahua can answer all these technical questions. ហើយមួយទៀតចំណុចសំខាន់ដើម្បីចែករំលែកទៅបងៗទាំងអស់គ្នាបើសិនជាក្នុងករណីទោះបងមិនមែនជាប្រភេទ Chihuahua ក៏ដោយប៉ុន្តែបងមានក្រុមហ៊ុនខ្លួនឯងដែលកំពុងកាន់ឧទាហរណ៍ដូចជាតាក់ទងជាមួយនឹងក្រុមហ៊ុនផ្នែកច្បាប់ក្រុមហ៊ុនផ្នែក accounting ឬក៏ក្នុងក្រុមហ៊ុនតាក់ទងជាមួយនឹងគេហៅថា engineer អីក៏ដោយវិស្វករអីក៏ដោយនៅពេលដែលអ្នកទាំងអស់គ្នាទៅជួបភ្ញៀវទៅជួបអតិថិជនអ្នកទាំងអស់គ្នាអត់ពូកែខាង analyze ពូកែខាងលម្អិតពូកែខាងចាំទិន្នន័យឯងអញ្ចឹងអ្នកទាំងអស់គ្នាអាចនាំប្រភេទនាំអ្នកដែលគាត់ខ្លាំងខាង Chihuahua ហ្នឹងទៅជាមួយនាំ Chihuahua ទៅជាមួយគាត់នឹងឆ្លើយនៅព័ត៌មានឆ្លើយនៅសំណួរលម្អិតទាំងអស់ទៅកាន់អតិថិជនរបស់បងដែលបងអត់ចាំបាច់ភ័យព្រួយទេ And the disadvantage of a Chihuahua ហើយគុណវិបត្តិរបស់ Chihuahua នោះគឺ first of all, their main disadvantage is that they always feel that they are not enough, especially in terms of knowledge, ability. They always feel that they are not enough. ហើយចំណុចទី1ដែលគាត់តែងតែគិតទៅលើខ្លួនឯងនោះគឺគាត់តែងតែគិតថាខ្លួនឯងអត់ទាន់គ្រប់គ្រាន់ទេមិនថាចំណេះដឹងមិនថាជំនាញអីផ្សេងគាត់តែងតែគិតទៅមើលខ្លួនឯងថាខ្លួនឯងអត់ទាន់ចេះទេអត់ទាន់គ្រប់គ្រាន់នៅឡើយទេ Therefore, it affects their self-confidence. នេះហើយទៅជាធ្វើជាកត្តាដែលធ្វើឲ្យប៉ះទង្គិចប៉ះពាល់ទៅលើគេហៅថា self confidence ណាការមានភាពជឿជាក់លើខ្លួនឯង Second of all, they are a little bit slower in taking action as compared to the previous three. That's because when they do not get the full picture or the whole plan, it's very hard to let them make the first move. អញ្ចឹងហើយចំណុចមួយទៀតនោះគឺគាត់រៀងគេហៅថា slow ក្នុងការ taking action បន្តិចមានន័យថាគាត់ក្នុងការធ្វើការអីមួយយើងមាន process យើងមានផែនការច្បាស់លាស់អញ្ចឹងមកហើយយើងត្រូវថាអ្នកណាធ្វើអីខ្ញុំឧទាហរណ៍ឲ្យយល់អញ្ចឹងមានន័យថាគាត់បើប្រៀបធៀបជាមួយនឹងប្រភេទ type ទាំង3ដែលយើងបាននិយាយមុនហ្នឹងគឺគាត់រៀងជាមនុស្សម្នាក់ដែលយឺតជាងគេបន្តិចមានន័យថាមុននឹងគាត់ធ្វើអីអញ្ចឹងគាត់រៀងគេហៅថា taking action ហ្នឹងវារៀងយឺតអត់សូវលឿនដូចគេ So when you're a Chihuahua and then if you do not have the big picture and then it slow you from taking action, sometimes it also affect your own thinking a lot and go into depression. So Chihuahua need to be mindful of that. អញ្ចឹងបើសិនជាអ្នកក៏សម្គាល់ដឹងថាខ្លួនឯងជា Chihuahua ហើយអញ្ចឹងអ្វីដែលសំខាន់ថាតើអ្វីដែលធ្វើឲ្យកត់សម្គាល់ខ្លួនអ្នកពីការធ្វើបើសិនជាខ្លួនឯងអត់ទាន់មាន big picture ក្នុងការធ្វើ action fast ឬក៏ខ្លួនអ្នកមានការយឺតយ៉ាវក្នុងការធ្វើសកម្មភាពណាមួយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវកត់សម្គាល់ខ្លួនឯងហើយកត់សម្គាល់កន្លែងហ្នឹងហើយត្រូវផ្លាស់ប្ដូរវា Yeah, and the last type of sales talk that we are learning today is called the Bessel Horn. ហើយ type ចុងក្រោយប្រភេទចុងក្រោយនៃ sales dog នោះគឺគេឲ្យឈ្មោះថា Bessel Horn. Bessel Horn is the kind of dog about this size. Their ear is long and their eye is big, but they always like, I think you have seen it in some cartoons. They like to use this kind of dog, like their face is like. ហើយប្រភេទ Bessel Horn ហ្នឹងគឺជាប្រភេទសំណក់មួយដែលទាបតែវែងមិនវែងខ្លាំងទេគឺជាវែងល្មមវែងប្រហែលជាប៉ុណ្ណឹងហើយខ្លួនទាបហើយកាឡាមានសមានលឿងហើយត្រចៀកវែងអ
តិចវែងហើយភ្នែករៀងធំរៀងធ្លាក់ហើយកន្លែងមាត់គេនេះរៀងធ្លាក់ចុះមកក្រោមអាហ្នឹងបើសិនជាបងណាចូលចិត្តមើលរឿងតុក្កតាពីមុនអីហ្នឹងស្គាល់ច្រើន So this kind of dogs usually they do not like to move around too much. When you have this kind of dogs at home, they usually will find one corner, and if they are comfortable in that, then they usually will just sit there. ហើយប្រភេទបើសហាន់ហ្នឹងបើសិនជាគាត់ជាប្រភេទសំណក់មួយដែលអត់ចូលចិត្តគេនិយាយថាអត់ចូលចិត្ត move ច្រើនទេអត់ចូលចិត្តធ្វើសកម្មភាព active ច្រើនទេអញ្ចឹងបើសិនជានៅផ្ទះអ្នកទាំងអស់គ្នាដាក់គាត់នៅកន្លែងណាគឺគាត់នៅកន្លែងហ្នឹង And when they go to the bowl for the food, and if the food is not there, owner has not given the food, then he walk to the owner and then look at the owner. ហើយបើសិនជាឧទាហរណ៍ថាដល់ពេលត្រូវញ៉ាំបាយអញ្ចឹងណាដល់ពេលគេហៅ food time គេមកដល់បើសិនជាគាត់ដើរទៅកន្លែងចានគាត់ bowl របស់គាត់ហ្នឹងអត់មានឃើញម្ហូបនៅក្នុងហ្នឹងសំណក់បែបហ្នឹងគាត់នឹងដើរត្រឡប់ទៅវិញកាន់ម្ចាស់របស់គាត់ហើយនឹងគាត់មើលទៅម្ចាស់របស់គាត់ហើយរបៀបថាមើលនៅក្នុងទឹកមុខអង្វរ Yeah, so for this kind of sales style people, usually for them, they are not too much motivated by seminars. They are not too much motivated by networking. They are not too much motivated by great service. They are not too much motivated by knowledge. ហើយប្រភេទបើសិនជាយើងនិយាយជាមនុស្សវិញបើមនុស្សដែលគាត់មានថែបជាបើសល់ហាន់នៅក្នុងខ្លួនគាត់មិនមែនជាប្រភេទមនុស្សដែលអាច motivate បានតាមរយៈ seminar តាមរយៈការ network តាមរយៈការវិភាគតាមរយៈអីដូចប្រភេទ sell dog ទាំងប្រមាណនោះមុនទេ Yeah, but for them, they are very easily contented, satisfied, and then they are. If you give them a bad place, they are okay. If you give them a good place, they are okay. For as long as they find somewhere that they can comfortably sit there. ហើយបើសិនជាយើងនិយាយពីសំណក់ Basel Han គឺគាត់ជាប្រភេទសំណក់មួយដែលចង់និយាយថាដាក់ណានៅហ្នឹងគាត់អត់ចេះប្រកាន់រើសកន្លែងដូចប្រភេទផ្សេងទេដូចពូផ្សេងទេសំណក់ខ្លះគេចូលចិត្តដូចមួយម្ចាស់ដូចអីតែគាត់បើគាត់ជាមនុស្សម្នាក់ដែលគេហៅថាងាយស្រួលក្នុងការសម្របខ្លួនណាដាក់នៅណានៅហ្នឹងចង់ដាក់ទោះកន្លែងហ្នឹងវារៀងកក្រិចបន្តិចក៏គាត់នៅបានដាក់កន្លែងស្អាតបន្តិចក៏គាត់នៅបាននិយាយទៅងាយស្រួលក្នុងការសម្របខ្លាំងតែហ្មង And their sales style is usually please help me. Or you know if you see someone that sells something to you, oh you know I have 2 children that need to go to school and then now I don't have money and my husband left me so can you help me, you know, usually their sales style is like please help me. ហើយបើសិនជាយើងក៏សម្គាល់ទៅលើមនុស្សនៅតាមបែបគេហៅ sales style របស់គាត់បែបផែនក្នុងការរបៀបរបបក្នុងការលក់របស់គាត់គឺគាត់តែងតែប្រើពាក្យថា please help me មានន័យថាសុំជួយខ្ញុំបន្តិចមកជាធម្មតាបើនៅក្នុងភាសាខ្មែរយើងនិយាយឲ្យស្រួលស្ដាប់ទៅបងសុំទិញបងខ្ញុំជួយទិញនេះមកបងសុំជួយទិញអានេះឲ្យខ្ញុំបន្តិចមកបងសុំជួយទិញនោះបន្តិចមកបងអញ្ចឹងហើយបើសិនជាយើងលើកឧទាហរណ៍និយាយវិញឧទាហរណ៍ថាបងស្រីម្នាក់ហ្នឹងគាត់លក់អីវ៉ាន់អីអញ្ចឹងណាគាត់ថាបងសុំជួយទិញខ្ញុំបន្តិចមកដោយសារខ្ញុំមានកូន 2 3 ដែលត្រូវចិញ្ចឹមហើយប្តីចាក់ចេញអីអញ្ចឹងមកអញ្ចឹងគាត់ចូលចិត្តប្រើពាក្យ please ខ្ញុំមានន័យថាជួយទិញបន្តិចមកបងសុំជួយខ្ញុំមកបងអីអញ្ចឹងណា So their strength in sale is usually going to the soft part of people's heart that asking for sympathy. So that is their strength. អញ្ចឹងភាពខ្លាំងរបស់គាត់នឹងគឺគាត់តែងតែមានន័យថាគាត់ពូកែក្នុងការរកតាក់ទិចដើម្បីចូលទៅកាន់បេះដូងអតិថិជនណាមានន័យថាគាត់អត់លក់បែប hard sell ដូចគេមានន័យថាគាត់ធ្វើរកវិធីសាស្ត្រមិនទៅឲ្យអតិថិជននឹងតាមបែបសុំវរ And their advantages is that first of all if you have Basohan in your team they are usually the easy-going ones. They do not like to go into politics or create a lot of fights in the group. ហើយបើសិនជាអ្នកទាំងអស់គ្នាមានប្រភេទ
team ជា Basel Han អ្នកទាំងអស់គ្នាស្រួលទេមានន័យថាគាត់ជាប្រភេទមនុស្សដែលអត់ចូលចិត្តឆ្លោះប្រកែកជាមួយណាគេគាត់ជាប្រភេទមនុស្សដែល easy going ណាមានន័យងាយស្រួលចោះសម្រុងជាមួយអ្នកដទៃគាត់អត់ចេះបង្កើតចំនួនគាត់អត់ចេះបង្កើតផ្នែកអីមួយ politics អីទៅ against ណាគេអីអត់ទេ And secondly, their advantage is that they don't mind to do the work that other type of dogs don't do. They don't mind to do that kind of work. ហើយមួយទៀតនោះគឺគាត់ជាប្រភេទមនុស្សដែលមានន័យថាបើសិនជាប្រភេទ type cell dog អ្នកផ្សេងគេអត់ធ្វើគឺមានន័យថាបកគលហ្នឹងគឺគាត់ធ្វើហ្មងមានន័យថាគាត់មានចំណុចពិសេសមួយគឺគាត់អត់ប្រកាន់ទេទោះអ្នកដទៃអត់ធ្វើការងារហ្នឹងគាត់នឹងធ្វើដោយខ្លួនឯង Yeah, and the third advantage is that while other type of dogs, they usually do something to impress the people to buy, but Basel Han have a special skill that they don't need to impress someone, but instead they go to touch the emotion of people. That is their strength. ហើយចំណុចសំខាន់មួយទៀតមានន័យថាភាពខ្លាំងរបស់ Basel Han ហ្នឹងគឺក្នុងករណី cell dog type ផ្សេងៗគឺគេតែងតែធ្វើសកម្មភាពឬក៏បង្កើតអ្វីមួយដើម្បីតាក់ទាញចំណាប់អារម្មណ៍ឬក៏ដើម្បីតាក់ទាញអតិថិជននឹងដើម្បីមកទិញគេប៉ុន្តែ Basel Han គឺគាត់អត់ប្រើយុទ្ធសាស្ត្របែបហ្នឹងទេគឺគាត់តែងតែប្រើយុទ្ធសាស្ត្រធ្វើម៉េចមានន័យថាគេហៅsocial មានន័យថាគាត់និយាយសម្ដីអីមិនក៏ដោយទៅចាក់ចូលដល់បេះដូងអតិថិជនហ្មងធ្វើឲ្យអតិថិជនមានការអាណិតគាត់អីចឹងមក And the disadvantages of them is that first of all they are very hard to be motivated ហើយគុណវិបត្តិរបស់គាត់នោះចំណុចទី1នោះគឺគាត់ជាប្រភេទមនុស្សដែលពិបាកក្នុងការលើកទឹកចិត្ត motivate ហ្នឹងហ្មង Yeah, because they are too easy to settle down in a comfort zone ដោយសារតែគាត់ជាប្រភេទមនុស្សម្នាក់ដែលងាយស្រួលពេកងាយស្រួលសម្របខ្លួនទៅនឹងអ្វីៗគ្រប់យ៉ាងឬក៏សម្របខ្លួនជាមួយនឹង comfort zone របស់គាត់ដែលគេហៅថាតំបន់អ្វីដែល comfort របស់គាត់ភាពសនុកសុខស្រួលរបស់គាត់ដែលគាត់ធ្លាប់ធ្វើហ្នឹង And also because they are not a very quick type of dogs, so in taking action they are very very slow too. ហើយគាត់មិនមែនជាប្រភេទដែលប្រភេទដូចប្រភេទសំណក់ផ្សេងដែលចាំមានន័យថារហ័សរហួនណាអញ្ចឹងទៅជាមូលហេតុដែលធ្វើឲ្យគាត់ក្នុងការ taking action គឺគាត់យឺតដូចគ្នាក្នុងការធ្វើសកម្មភាពគឺក៏រៀងយឺតដែរ Yeah, so if you're a Basel Han by nature, don't mind being a little bit slow or whatever, but you need to be aware that sometimes your slowness not only will affect you, you feel comfortable, but it will affect the whole organization. So, and then because you are the type that you do not like to be involved in politics, so use that as a motivation for you to take quick action to improve your speed in taking action and therefore improve in that operation of the organization. អញ្ចឹងដើម្បីលើកទឹកចិត្តខ្លួនឯងបើសិនជាអ្នកទាំងអស់គ្នាឬក៏មានបងណាគាត់សម្គាល់ថាខ្លួនឯងជាប្រភេទ Basel Han អញ្ចឹងគាត់ Basel Han គឺដោយសារតែគាត់ជាប្រភេទមិនមែនជាមនុស្សដែលចូលចិត្តបកករឿងឬក៏បង្កើតអីទេអញ្ចឹងក្រៅពីការធ្វើសកម្មភាពយឺតអញ្ចឹងបងអាចលើកទឹកចិត្តខ្លួនឯងតាមរយៈថាជាប្រភេទមនុស្សដែលគេភាសាខ្មែរយើងគេហៅនិយាយថាចូលណាចុះហ្នឹងណាស្រួលងាយស្រួលសម្របខ្លួនណាងាយស្រួលសម្របខ្លួនជាមួយនឹងអ្នកដទៃអញ្ចឹងអ្នកទាំងអស់គ្នាអាចលើកទឹកចិត្តខ្លួនឯងតាមរយៈបែបហ្នឹងថាខ្ញុំទៅជាមួយអ្នកណាគេក៏ស្រួលដើរជាមួយណាគេក៏ចុះអញ្ចឹងយកអាទាំងអស់ហ្នឹងជាការលើកទឹកចិត្តខ្លួនឯងឲ្យខ្លួនឯងធ្វើសកម្មភាពលឿនទៅអញ្ចឹងណា So with this, it comes to the end of these 5 types of sales dogs. ហើយនេះគឺជាដល់ទីបញ្ចប់ហើយដែរក្នុងការរៀបរាប់អំពីប្រភេទទាំង5នៃ cell dog. So the purpose of this lesson is actually not for you to so much like this one more or don't like that one more. It's not for that purpose. ហើយគោលបំណងនៅក្នុងការចែករំលែកចំណេះដឹងមួយនេះមិនមែនទុកឲ្យបងសម្រាប់ក្នុងការខ្ញុំចូលចិត្តប្រភេទនេះច្រើនជាងខ្ញុំអត់ចូលចិត្តប្រភេទបែបនោះទេមិនមែនបែបហ្នឹងទេ But instead because these are the natural strength that we are born with, so what I would encourage you guys to do is first
to discover which type are you, and usually each person have more than one type. It's usually the combination of a few types. ចាអញ្ចឹងមានន័យថាគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាមានន័យថាដោយសារតែអានឹងកើតមកជាមួយគេហៅថា natural strength ភាពខ្លាំងរបស់យើងពីកំណើតអញ្ចឹងហើយគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាទី1រកមើលថាខ្លួនឯងជាប្រភេទ type អ្វីជាប្រភេទ type របស់ cell dog អ្វីបន្ទាប់មកទៀតជាធម្មតាអ្នកទាំងអស់ហ្នឹងគឺគាត់មិនមែនកើតមកមានប្រភេទ type cell dog តែមួយទេអញ្ចឹងគាត់ជាធម្មតាកើតឡើងក្នុងការកំបាញ់ចូលគ្នាអ្នកខ្លះមាន2មាន3នៅក្នុងខ្លួន Yeah, so once you identify which type are you, our main objective for the next 3 months then is for you to upgrade yourself. What I would usually tell my team is to level up yourself. Like when you play game, you level up from level 1, level 2, level 3 and go up. ហ្នឹងហើយអញ្ចឹងដូចអ្វីដែលគាត់តែងតែលើកទឹកចិត្តចំពោះ team របស់គាត់ដែរអញ្ចឹងក្រៅពីការរកឃើញនៃខ្លួនឯងហើយអ្វីដែលគួរឲ្យធ្វើនោះគឺមានន័យថាដូចយើងលេង game អញ្ចឹងមានន័យថា level up yourself មានន័យថាឲ្យខ្លួនឯងឡើង level រហូតពីមួយកម្មទៅមួយកម្មពីមួយកម្មទៅមួយកម្ម Yeah, so for instance, if you found out that you're a Basset Hound and then you don't like that and then you want to be a Poodle or Pit Bull, my advice to you is that you can learn the skill about Poodle and Pit Bull, but do not forget to develop your Basset Hound to become a high level Basset Hound so that it serves you better. អញ្ចឹងមានន័យថាបើសិនជាអ្នកទាំងអស់គ្នារកឃើញខ្លួនឯងថាខ្លួនឯងជា Basset Hound ប៉ុន្តែអត់ចូលចិត្តទេហើយក៏គិតថាខ្ញុំអត់ចូលចិត្តទេ Basset Hound ខ្ញុំចូលចិត្ត Poodle ឬចូលចិត្តអីផ្សេងអញ្ចឹង advice របស់គាត់ដំបូន្មានរបស់គាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាថាចង់និយាយថាមិនចាំបាច់និយាយឲ្យងាយយល់ក្នុងភាសាខ្មែរយើងមិនចាំបាច់ធ្វើអ្វីដែលមិនមែនជាខ្លួនឯងមានន័យថាធ្វើមិនក៏ដោយទោះខ្លួនឯងជា Basset Hound ប៉ុន្តែធ្វើមិនក៏ដោយពីមួយកម្មទៅមួយកម្មត្រូវតែ always level up ត្រូវតែalways បង្កើនចំណេះដឹងខ្លួនឯងធ្វើមិនពីមួយកម្មទៅមួយកម្មមួយកម្មទៅមួយកម្មឲ្យកាន់តែរីកចម្រើនអញ្ចឹងមានន័យថាអត់ចាំបាច់ធ្វើជាអ្នកផ្សេងទេ Yeah, for instance, like for a Basset Hound, your strength is that you don't like politics, you don't create a lot of fights in the team. Keep that quality. And also, if your strength is in touching people's emotion, keep that strength, make it better, make it higher. And if your disadvantage is that you're slow in taking action, you are hard to be motivated, then you level up yourself by making yourself every day do something to improve a little bit by a little bit how you to be motivated and to how you invest your time every day to increase your ability to take action faster, to be motivated. So that is what I mean by upgrading your knowledge. អញ្ចឹងមានន័យថាទោះបីជាអ្នកទាំងអស់គ្នាមើលឃើញថាខ្លួនឯងជា Basset Hound អញ្ចឹងមិនបាច់តូចចិត្តឬក៏មិនបាច់ស្អប់ឬក៏មិនបាច់អីទេអញ្ចឹងខ្ញុំឧទាហរណ៍ដើម្បីឲ្យងាយយល់ខ្ញុំបកស្រាយឲ្យងាយយល់ពីអ្វីដែលគាត់និយាយអញ្ចឹងគ្រាន់តែអ្នកទាំងអស់គ្នាធ្វើមិនក៏ដោយឲ្យខ្លួនឯងបង្កើនចំណេះដឹង upgrade ធ្វើមិនក៏ដោយឲ្យខ្លួនឯងមានចំណេះដឹងកាន់តែខ្លាំងជាងមុនទៅជា Basset Hound មួយដែលយកភាពខ្លាំងរបស់ខ្លួនឯងមានន័យថា Basset Hound គាត់ជាមនុស្សដែលចូលចិត្តចាក់ដោតមានន័យថានិយាយអីឲ្យចាក់ចូលទៅក្នុងបេះដូងអតិថិជនដើម្បីអតិថិជនទិញអញ្ចឹងមានន័យថាមិនបាច់ខ្វល់ទេអ្នកទាំងអស់គ្នាមានចំណុចខ្លាំងនៅក្នុងខ្លួនអញ្ចឹងយកឲ្យចំណុចខ្លាំងនៅអ្វីដែលខ្លួនឯងមានព្យាយាម maintain ថែរក្សានិងបង្កើនអ្វីដែលខ្លួនឯងមានហ្នឹងកាន់តែខ្លាំងឡើងធ្វើជាចំណុចខ្លាំងដោយគេហៅថាមនុស្សម្នាក់ដែល level up មិនមែនតែជា Basset Hound ធម្មតា So remember, once you learn about this, first is to upgrade your own knowledge, and then the second purpose is that for you to also understand other people more. អញ្ចឹងអ្វីដែលសំខាន់ចំណុចដែលរៀននៅថ្ងៃនេះគឺទី1អ្នកទាំងអស់គ្នាupgrade នៃចំណេះដឹងដែលខ្លួនឯងមានន័យថាអ្វីដែលខ្លួនឯងចេះហ្នឹងគឺ upgrade ហើយបន្ទាប់មួយទៀតគឺចែករំលែកចំណេះដឹងទៅកាន់អ្នកដទៃឬក៏អាចកំណត់សម្គាល់ថាអ្នកដទៃគឺជាប្រភេទអ្វី Yeah, for instance, if a pit bull you do not like how a Basset Hound is
slow. But before this, you do not know because you are expecting everyone is fast like you, is hardworking like you. But now that we know this is born nature, yeah. So instead of you see that as a disadvantage, how you can then encourage them, pull them near to you. When you go for appointment, bring them with you, and then let them share their part of the story and be part of you. So that you, instead of seeing that as something that you do not like, how you use your pit bull strength to encourage them to be more like you, you know. Let yourself influence each other, and then you also could learn from Basset Hound, like, because for pit bull naturally you do not really think about other people, but Basset Hound they do. So that's where you learn from them. You see, that's where win-win would be created. អញ្ចឹងមានន័យថាចំពោះតកតងជាមួយនឹង pit bull គឺមានន័យថាគឺគាត់ជាធម្មតាគាត់តែងតែ expect រំពឹងទុកថាមនុស្សគ្រប់គ្នានឹងធ្វើការលឿនលះឡាដោយគាត់ប៉ុន្តែអ្នកទាំងអស់គ្នាមិនបាច់បារម្ភទេគឺមានន័យថាទោះអ្នកទាំងអស់គ្នាមាន Basset Hound ប្រភេទ type cell dog ជា Basset Hound នៅក្នុង team ក៏ដោយអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាគួរធ្វើមិនថាអ្នកទាំងអស់គ្នាទៅណាមានន័យថាឧទាហរណ៍ថាឥឡូវអ្នកទាំងអស់គ្នាជាបងកត់សម្គាល់ខ្លួនឯងថាខ្លួនឯងជា pit bull ហើយមាន Basset Hound នៅក្នុង team អញ្ចឹងនៅពេលដែលបងទៅណាសកម្មភាពបងគឺលឿននិងរហ័សអញ្ចឹងបងអាចយក Basset Hound ហ្នឹងទៅជាមួយដោយមានន័យថាព្រោះអីចំណុចខ្លាំងរបស់ Basset Hound ហ្នឹងគឺគាត់តែងតែនិយាយឬក៏ផ្ដល់ភាពទំនុកចិត្តមានន័យថាគាត់និយាយធ្វើឲ្យអតិថិជនឬក៏ដៃគូហ្នឹងតន់ចិត្តជាមួយនឹងគាត់អាចស្ដាប់គាត់បានអញ្ចឹងមានន័យថាអ្នកនរគ្នាអាចអ្នកខ្លួនដែលជា pit bull ហ្នឹងអាចបង្រៀនគាត់តាមរយៈថាឲ្យគាត់មើលក្រៅពីការ taking slow action ហ្នឹងមើលតាមរបៀបបែបផែននៃខ្លួនឯងធ្វើហើយក៏រៀនពីគាត់នៃចំណុចការនិយាយដែលយល់ពីអារម្មណ៍អ្នកដទៃព្រោះ pit bull វាច្រើនអត់សូវខ្វល់ពីអារម្មណ៍អ្នកដទៃទេអញ្ចឹង Basset Hound គាត់មានចំណុចឡើងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចរៀនពីគ្នាទៅមកទៅវិញបាន Yeah, and third of all is that because as we mentioned it earlier in this live session that during this COVID time maybe it has affected your work or your business as a whole, and then for me I would take this time when the work is a little bit slower, workload is a little bit less. I would take this time to sort of like look into my own plan and then to see what is lacking and what are the things that need to be improved, need to be strengthened. And through this, when you learn this kind of skill and make a new plan which is stronger and bigger, so that it would then serve you to make your life more fulfilling this year and to achieve more. Because we know that even during a economy downtime like this, we can still achieve more if there are still ways that we do that. If we think hard enough and then if we work on ourselves, improving ourselves constantly, that is where then you get a breakthrough in this year yourself and your career. អូខេអញ្ចឹងខ្ញុំនិយាយឲ្យខ្លីដើម្បីឲ្យកាន់តែយល់អញ្ចឹងមានន័យថានៅក្នុងស្ថានភាពបែបនេះយើងជួបស្ថានភាពបែបនេះក៏ដោយគឺមានន័យថាអ្វីទី1សំខាន់បំផុតដែលអ្នកត្រូវធ្វើគឺទី1បើសិនជាគាត់នឹងមើលមកក្នុង plan របស់ខ្លួនឯងជាមុនសិនអ្វីដែលខ្លួនឯងមានបន្ទាប់មកទៀតបន្ទាប់ពីបានរៀនអំពី sell dog នេះហើយគឺចាប់ផ្ដើមបង្កើត plan ខ្លួនឯងមួយទៀតមានន័យថាតើមួយណាដែលខ្លួនឯងមានហើយកំពុងតែបន្តធ្វើតើមួយណាតែដែលត្រូវពង្រឹងឬក៏ត្រូវ upgrade វាយើង upgrade មកអញ្ចឹងក្នុងស្ថានភាពហ្នឹងគឺយើងត្រូវផ្លាស់ប្ដូរខ្លួនឯងមានន័យថាផ្លាស់ប្ដូរ plan គិតឲ្យធំជាងមុនឬក៏អ្វីទាំងអស់ដែលបានរៀននិងអ្វីទាំងអស់ដែលយើងបានធ្វើនឹងហើយគឺដែលគេហៅថាជាការ breakthrough ខ្លួនឯងសម្រាប់ឆ្នាំចាស់នៅក្នុងឆ្នាំថ្មីនេះឆ្នាំ2021នេះ Yeah, because a lot of the times how failures and winners think differently is that for me I think that both all of us actually both winners and failures they have their ability but how people become successful and how people fail one of the things to differentiate is that failures usually people who fail they look on other people's bad things more than they look on the advantages
and then make an excuse for them not to do much. So this is where failures usually fail. So for me, I do not consider myself like highly successful, but last year has been a great lesson for me. And then this is where then this year I sort of like make up my mind, and I hope with this kind of life it would inspire more people who have experienced failure last year to, instead of making them fail bigger, this year how you use that to turn it into a strength and make it a motivation for yourself to move forward, move further and move higher. ចឹងមានន័យថាភាពខុសគ្នារវាងដែលគេហៅថាអ្នកជោគជ័យនិងអ្នកបរាជ័យគិតណាមានន័យថាអ្វីដែលគាត់គិតទៅលើខ្លួនឯងគឺមិនមែនមានន័យថាគាត់គិតថាខ្លួនឯងជោគជ័យខ្លាំងទេប៉ុន្តែដូចជាឆ្នាំមុនជាក់ស្ដែងគឺជាបទពិសោធន៍មួយសម្រាប់គាត់អញ្ចឹងសម្រាប់អ្នកជោគជ័យអ្វីដែលគេគិតនោះគឺគេគិតផ្សេងប៉ុន្តែអ្នកបរាជ័យហេតុអីបានគាត់កាន់តែបរាជ័យហើយបរាជ័យទៀតដោយសារតែគាត់ភាគច្រើនគាត់អត់មើលចំណុចល្អហើយគាត់មើលតែចំណុចអាក្រក់របស់អ្នកដែលរបស់គេហើយគាត់យកមកដាក់នៅខ្លួនឯងមានន័យថាគាត់អត់ធ្វើអញ្ចឹងហើយបើធ្វើអញ្ចឹងនឹងកើតអញ្ចឹងដែរអានេះខ្ញុំឧទាហរណ៍ឲ្យងាយយល់ណាអញ្ចឹងមានន័យថាទៅជាមូលហេតុដែលធ្វើឲ្យគាត់បរាជ័យហើយបរាជ័យទៀតបរាជ័យហើយបរាជ័យទៀតអញ្ចឹងចំពោះបកមកកាន់គាត់វិញដូចជាឆ្នាំមុនគឺជាបទពិសោធន៍ជាក់ស្ដែងរបស់គាត់គឺមានន័យថាគាត់មិនមែនឲ្យថាខ្លួនឯងគឺជាអ្នកជោគជ័យធំទេប៉ុន្តែគឺជាអ្វីដែលខ្លួនដែលគាត់បាន achievement ជាអ្វីដែលគាត់បានធ្វើឲ្យខ្លួនឯង break through ពីឆ្នាំចាស់រហូតមកដល់ឆ្នាំហ្នឹងនឹងអ្វីដែលទទួលបានឆ្នាំហ្នឹង So with this, I hope that you guys learn something today, and as I am teaching, I actually learn too. And I want to thank you for your time, and thank you for this opportunity for me to learn and to grow myself too. Thank you. អញ្ចឹងនេះក៏ជាដល់ម៉ោងទីបញ្ចប់ដែរហើយអ្វីដែលគាត់ចង់និយាយនោះគឺអរគុណទៅកាន់អ្នកទាំងអស់គ្នាអ្វីដែលគាត់បានបង្រៀននិងចែករំលែកក៏ដូចជាអ្វីដែលគាត់នឹងបានរៀននិងទទួលសម្រាប់ខ្លួនឯងផងដែរអញ្ចឹងអរគុណទៅកាន់អ្នកទាំងអស់គ្នា